Vậy chết mẹ nó cho khi nhóm kỹ khi nhóm dùng mọi ngày ô con. ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចុចទៅកាន់ផេករស្មីហងមារួចកំណត់ notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច ហើយចុចទៅ edit notification setting រួចចុចយក post event និង online post សម្រាប់កុំព្យូទ័រសូមចុចលើ following រួចចុចយក all on ជាការស្រេច